សូមគោរពជំរាបសួរប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីផងដែរចាឥឡូវនេះគឺវត្តមានក្រុមការងារ C007 ខ្ញុំចាប់បានមកដល់នៅខេត្តស្ទឹងត្រែងដែលឥឡូវនេះកំពុងតែផ្សាយផ្ទាល់ចានៅលើស្ពានសេកុងចាហើយក្រុមការងារខ្ញុំបានសន្យាជាមួយនឹងពុកម៉ែបងប្អូនថានឹងមកផ្សាយចានៅនឹងខេត្តស្ទឹងត្រែងនេះឥឡូវគឺមានការអខានចាប្រិមត្តសូមចាសសំទោសផងដោយសារតែក្រុមការខ្ញុំមានការខាននេះពីព្រោះចាដោយសារតែមានធុរៈសំខាន់ចាគឺរឿងបងប្រុសដែលក្រុមការខ្ញុំបានផ្សាយនៅថ្ងៃទី18នោះដែលថាបងប្រុសដែលត្រូវបានរស័តតាមទឹកជាមួយនឹងកូនចាខ្ញុំសូមលម្អិតរឿងប្រិមត្តចាដោយសារតែអ៊ំប្រុសចាគាត់មានវ័យប្រហែលជា60ឆ្នាំហើយជាមួយនឹងកូនប្រុសរបស់គាត់មួយដែលឡណ្ដែតទៅតាមទូកនឹងទូកបោកទៅនោះគាត់តែឥឡូវនេះគឺកូនប្រុសរបស់គាត់បានរកឃើញហើយនៅឡើយតែអ៊ំប្រុសចាដែលជាឪពុកគឺមិនទាន់រកឃើញគាត់នៅឡើយទេចាហើយក្រុមការខ្ញុំក៏បានទទួលព័ត៌មានបឋមថាលោកពូគឺបានទទួលមរណភាពហើយចាប៉ុន្តែមិនទាន់រកឃើញទេពីព្រោះដោយសារតែទទួលមរណភាពនេះគឺដោយសារតែក្រុមគ្រួសាររបស់លោកពូគាត់ជំនឿទៅលើប្រពុតសាសនាដែលគាត់ត្រូវបានទៅបញ្ជាន់គ្រូខ្មែរចាគឺលោកគ្រូគាត់បានជម្រាបជូនក្រុមការក្រុមគ្រួសាររបស់លោកពូថាចាលោកពូគឺត្រូវបានអរិយទឹកចាយកជីវិតគាត់ទៅហើយឥឡូវពេលនេះគឺគាត់លេចនៅក្រោមឈើនៅព្រមចាលេចនៅជាប់នឹងគល់ឈើគៀបជាប់នឹងគល់ឈើចាហើយក្រុមការងារខ្ញុំមិនបានច្រានចោលនៅបញ្ហាដូចជាតរៈយ៉ាងធំចំពោះគ្រួសាររបស់លោកពូលូននោះទេចាឲ្យខ្ញុំជម្រាបជូនថាលោកពូដែលគាត់បានទឹកអណ្ដែតវាយផាត់ទៅខាងក្រោមដែលបណ្ដាលឲ្យគាត់បាត់បង់អាយុជីវិតនេះគឺគាត់មានឈ្មោះថាលោកពូលូនចាឲ្យសពថ្ងៃដែលគាត់មានគ្រួសារមានកូនចំនួន5នាក់ចាដែលជាបន្ទុកនៅក្នុងបន្ទុកគ្រួសារនឹងផ្ទាល់ហើយឥឡូវនេះជាក់ស្ដែងតរប្រិមិត្តដោយការផ្សាយផ្ទាល់របស់ក្រុមការងារខ្ញុំក៏ផ្សាយថ្ងៃទី18នៅនឹងចាខេត្តបន្ទាយមានជ័យតើស្ថិតនៅក្នុងភូមិគំរូចាឃុំថ្មពួកស្រុកថ្មពួកខេត្តបន្ទាយមានជ័យនៅផ្លូវ56ដែលលោកពូគាត់បានរស័តតាមទឹកជាមួយនឹងទូកហើយនឹងកូនប្រុសមួយប៉ុន្តែកូនប្រុសបានរកឃើញហើយដល់គាត់មានសុខភាពល្អប្រសើរក៏ប៉ុន្តែដល់ឡាយលោកពូគឺមិនទាន់រកឃើញទេប៉ុន្តែការបញ្ជាក់របស់គ្រួសារលោកពូក៏គាត់មានការតំណាងតំណងមកក្រុមការងារខ្ញុំឲ្យក្រុមការងារខ្ញុំដើម្បីទៅជួយផ្សព្វផ្សាយរកសប្បុរសធម៌រកសប្បុរសជនចាដើម្បីជួយដល់ក្រុមគ្រួសាររបស់គាត់ចាចាឥឡូវសូមស្ដាប់សំឡេងដែលក្រុមការខ្ញុំបានតាក់ទងជាមួយនឹងគ្រួសាររបស់គាត់ចាអានណាមីងអាចណាមីងឈ្មោះដែរណាមីងមានឈ្មោះដែរខ្ញុំឈ្មោះមីងសុភាបងខៃដែលអ្នកបាត់នោះបានអ្នកបាត់នោះឈ្មោះដែរណាមីងឈ្មោះដែរឡំអាចមកឡូនឡូនដែលថាលួតពីឪពុកនឹងកូនដែលបានលិចអើដាច់បាត់ខ្លួននៅកាលថ្មពួនណាមីងហ៎ចាហើយឥឡូវរកគាត់ឃើញនៅណាមីងអត់ឃើញទេបងប៉ុន្តែឃើញកូនឯណាមីងហ៎ឃើញឯគេជួយតាន់ហើយនៅរួឃើញកូនជួយតាន់នៅរួចាឪពុកណាមីងទៅបញ្ជាន់ណាមីងថាទៅបញ្ជាន់គេហ្នឹងវាមិនវិញណាមីងទៅបញ្ជាន់គេថារយៈទឹកហ្នឹងគេយកហើយគេគាត់ធ្វើលើឆ្លាប់ហើយប៉ុន្តែល្ងាចនេះបានគេឲ្យឃើញហ៎បងល្ងាចហ្នឹងណាមីងហ៎ចាល្ងាចហ្នឹងមក6ល្ងាចហ្នឹងគេឲ្យឃើញបើអត់ទេមក8ព្រឹកស្អែកឃើញអញ្ចឹងអាមីងណចាគេឲ្យមានទី2របស់មកឃើញមក6ល្ងាចហ្នឹងទេព្រឹកអាមីងណាបាទហើយចឹងសាច់ញាតិដូចជាប្រពន្ធកូនគាត់មិនហ្នឹងអាមីងអូអូប្រហែលនិយាយមិនចេញមកនៅអង្គុយមកកន្លែងអូអញ្ចឹងអាមីងឥឡូវអាមីងហើយមិនម៉ាយអាមីងខលមកខ្ញុំមកខ្ញុំទៅជួយផ្សាយឲ្យមិញអាមីងបងសូមកម្មដល់ទៅចាប្រិមិត្តឥឡូវសូមសំដាប់ម្ដងទៀតប្រិមិត្តដើម្បីបញ្ជាក់ចាបញ្ជាក់ឲ្យច្បាស់ប្រិមិត្តថាព្រោះក្រុមការងារខ្ញុំបានមានការតាក់ទងជាមួយនឹងគ្រួសាររបស់លោកពូឡូនចាគឺមិនបានច្រានចោលនៅទុកលំបាករបស់គាត់នោះទេអញ្ចឹងហើយក្រុមការងារខ្ញុំបានសន្យាជាមួយនឹងពុកម៉ែបងប្អូនថានឹងមកផ្សាយផ្ទាល់នៅខេត្តស្ទឹងត្រែងចាឥឡូវនេះគឺមានការអខានចាប្រិមិត្តឥឡូវគឺសូមយើងស្ដាប់ជាមួយនឹងគ្រួសាររបស់លោកពូឡូនម្ដងទៀតចាអ្នកមីងរបស់ខ្ញុំមីងសុភាបងខៃដែលអ្នកបាត់នោះបានអ្នកបាត់នោះឈ្មោះដែរអ្នកមីងឈ្មោះដែរឡំអាចមកឡូនដែលថាលួតពីឪពុកនឹងកូនដែលបានលិចដាច់បាត់ខ្លួននៅកាលថ្មពួនណាមីងហ៎ចា
ហើយឥឡូវរកគាត់ឃើញនៅណាមីងអត់ឃើញទេបងបន្តែឃើញកូនឯណាមីងណែឃើញឃើញហើយគេជួយតាន់ហើយនៅរួងឃើញកូនជួយតាន់នៅរួងចាពុកណាមីងទៅបច្ចុប្បន្នណាមីងថាទៅបច្ចុប្បន្នគេហ្នឹងវាមិនវិញណាមីងទៅបច្ចុប្បន្នគេថារាក់ទឹកហ្នឹងគេយកហើយគេបាត់ឈប់លើឆ្លាប់ហើយបន្តែល្ងាចនេះបានគេឲ្យឃើញហ៎ពុកល្ងាចហ្នឹងណាមីងឯចាល្ងាចហ្នឹងមក6ល្ងាចហ្នឹងគេឲ្យឃើញបើអត់ទេមក8ព្រឹកស្អែកឃើញអញ្ចឹងណាមីងណ៎តែគេឲ្យមានពីពេលបើមិនឃើញមក6ល្ងាចហ្នឹងទេព្រឹកព្រឹកណាមីងបាទហើយចឹងសាច់ញាតិដូចជាប្រពន្ធកូនគាត់មកយេណាមីងអូអូប្រមាគេមិនចាញ់ហ្មងនៅអង្គុយមកកន្លែងអូចឹងចាប្រិមត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីចាលោកអ្នកក៏ក្នុងជាមួយនឹងគ្រួសារសញ្ញិតរបស់លោកពូឡូនហើយគឺពិតជាគួរឲ្យលំបាកនឹងមានការទុកលំបាកខ្លាំងដែលក្រុមការខ្ញុំមានការសោកនៃកម្មចំពោះគ្រួសាររបស់គាត់ចាដោយសារតែអរិយទឹកចាដោយសារតែអរិយនតាទឹកនោះគឺបានចាដាច់សង្ខារឆក់យកអាយុជីវិតលោកពូឡូនបាត់ទៅហើយប្រិមត្តចាគឺថាចាឈើសង្កត់ចាឈើសង្កត់គឺលិចទឹកនៅនឹងជាប់គៀបជាប់ជាមួយនឹងគល់ឈើចាគឺជាសោកនាដកម្មមួយដែលក្រុមការខ្ញុំមានការសោកស្ដាយយ៉ាងខ្លាំងចំពោះគ្រួសារនៃលោកពូឡូនផ្ទាល់តែម្ដងប្រិមិត្តចានៅពេលនេះក៏សូមមកជួយបងប្អូននៅខាងខេត្តស្ទឹងត្រែងនិងខេត្តរតនគិរីចានៅពេលនេះក្រុមការខ្ញុំក៏សូមអភ័យទោសចំពោះពុកម៉ែបងប្អូនដែលនៅក្នុងខេត្តស្ទឹងត្រែងនិងខេត្តរតនគិរីដែលក្រុមការខ្ញុំបានទំនាក់ទំនងថានឹងមកផ្សាយផ្ទាល់នៅក្នុងខេត្តស្ទឹងត្រែងរតនគិរីឥឡូវនេះគឺមានការអខានដោយសារតែការទំនាក់ទំនងនេះគឺមានការទំនាក់ទំនងពីគ្រួសារលពូឡូនបានឲ្យការឲ្យក្រុមការអេស៊ីសូមទន់ពីខ្ញុំទៅជួយផ្សព្វផ្សាយផ្ទាល់បន្តនៅនឹងភូមិថ្មពួកស្រុកថ្មពួកខេត្តបន្ទាយមានជ័យនេះចារកអំពាវនាវសប្បុរសធម៌ដើម្បីចាជូនរាល់គ្រួសាររបស់លពូឡូនចាដោយសារតែគ្រួសារលពូឡូនគឺមានការខ្វះខាតនឹងជីវភាពខ្វះខាតខ្លាំងហើយដែលត្រូវជួបទុក្ខលំបាកខ្លាំងនោះគឺលពូឡូនជាមេគ្រួសារដែលជាបន្ទុកនៃមេគ្រួសារគឺត្រូវបាត់បង់អាយុជីវិតចាហើយដែលបន្សល់ទុកកូន5នាក់ចាស្រី2ប្រុស3ចារួមជាមួយនឹងប្រពន្ធគាត់មួយទៀតដែលកំពុងតែមានកូនខ្ចីទៀតគាត់មានការទុកលំបាកខ្លាំងដែលកូនពៅរបស់គាត់នឹងតាមព័ត៌មានបឋមដែលក្រុមការងារខ្ញុំទទួលបាននោះគឺអាយុប្រហែលជាមួយខូបជាងប្រិមត្តចាអញ្ចឹងហើយម្ដាយគាត់ជាទួនាទីម្ដាយគឺគាត់មិនទទួលទាន់ទៅធ្វើការអ្វីកើតនោះទេប្រិមត្តអញ្ចឹងហើយដែលត្រូវឪពុកចាត្រូវជាប្តីរបស់គាត់ដែលជាឪពុកកូននឹងដែលឈ្មោះលោកពូឡូនដែលគាត់បានទឹកវាយបោកដែលឈានដល់ការបាត់បង់អាយុជីវិតនេះគឺគាត់ជាមេគ្រួសារមួយចាដែលក្នុងបន្ទុកគ្រួសារប្រកបមានកូនតរ5នាក់ឥឡូវគឺគាត់ត្រូវបានស្លាប់បាត់បង់អាយុជីវិតដោយសារតែអរិយអ្នកតាទឹកគឺបានឆក់យកអាយុជីវិតគាត់ទៅហើយព្រមិត្តទូរទស្សនជនក៏ប៉ុន្តែគណៈពេលដែលក្រុមការខ្ញុំបានតាក់ទងជាមួយនឹងគ្រួសារសញ្ញារបស់លោកពូឡូនគឺជំរាបជូនថាលោកពូឡូនកំទាស់រកឃើញទេក៏ប៉ុន្តែដោយសារតែគាត់ទៅបញ្ជាន់នៅនឹងលោកគ្រូខ្មែរដើម្បីចង់ដឹងថាតើលោកពូឡូននៅមានអាយុជីវិតបន្តទៀតឬមួយក៏យ៉ាងណាចាហើយក្រុមការខ្ញុំនឹងបានទទួលព័ត៌មាននេះហើយថាលោកពូឡូនគឺបានចាបាត់បង់អាយុជីវិតទៅហើយដោយសារតែអរិយនតាទឹកគឺបានសង្កត់ឈើនឹងគៀបជាប់ជាមួយនឹងឈើនៅក្រោមនៅនឹងផ្ទៃទឹកតលតែម្ដងប្រិមិត្តចាចាហើយគណៈពេលនេះក្រុមការខ្ញុំក៏សូមអភ័យទោសចំពោះយ៉ាងខ្លាំងចំពោះពុកម៉ែបងប្អូនចាដោយសារតែក្រុមការខ្ញុំឥឡូវនេះគឺកំពុងតែផ្សាយផ្ទាល់នេះគឺនៅនឹងលើស្ពានសេកុងដែលស្ងស្ថិតក្នុងខេត្តស្ទឹងត្រែងផ្ទាល់ចាដោយសារតែពេលនេះក្រុមការខ្ញុំមានការអខានអញ្ចឹងក៏សូមចាសូមត្រឡប់ទៅខាត់បន្ទាយមិនជ័យវិញចាទៅផ្សាយផ្ទាល់នៅនឹងកន្លែងតែគាត់កើតហេតុផ្ទាល់ដែលក្រុមការខ្ញុំបានផ្សាយផ្ទាល់ការពីវេលាម្សិលមិញប្រិមិត្តចាដោយសារតែមានការស្នើសុំពីអំពីសញ្ញារបស់លោកពូឡូននោះឲ្យក្រុមការខ្ញុំទៅធ្វើការផ្សាយផ្ទាល់នៅនឹងស្រុកស្មោះពួកនោះដែលលោកពូគាត់បាននឹងជំនួយនឹងស្វែងរកដែលលោកពូគាត់បានដណ្ដើមទឹកបោកទឹកបោកទៅបានឆក់យកអាយុជីវិតគាត់នោះដើម្បីចាអំពាវនាវចាស្វែងរកជំនួយអំពីសប្បុរសធម៌ចាដើម្បីចូលរួមចំណែកនៅក្នុងបន្ទុករបស់គាត់ផងចាប្រិមត្តទូរទស្សនជនចាយើងសូមមេត្តាគ្រប់ចូលរួមសារចែករំលែកម្នាក់មួយហើយនឹងគោរពតាមដានជាមួយនឹងក្រុមការខ្ញុំបន្តនៅនឹងស្រុកថ្មពួកទៀតចាចាហើយជាពិសេសនោះប្រិមត្តចាប្រិមត្តដែលកំពុងតែតាមដានទស្សនានេះចាសូមមេត្តាជួយសារបន្តដើម្បីស្វែងរកនៅសប្បុរសធម៌ចាដើម្បីជួយ
ចាដល់គ្រួសារលោកពូឡូនផងដោយសារតែគាត់មានការជួបទុក្ខលំបាកយ៉ាងធំប្រិមិត្តចាគេក៏មិនឲ្យជួយរកជំនួយឲ្យគាត់ផងចាចាចាប្រិមិត្តចាគឺជួយសារបន្តប្រិមិត្តចាជួយសារបន្តដើម្បីជួយរកជំនួយដើម្បីពីសប្បុរសជនពីសប្បុរសធម៌ចាទៅជួយគាត់ពីព្រោះគាត់មានការខ្វះខាតខ្លាំងណាស់ចាបងប្រុសខ្មែរតែមួយតាកតងថាគាត់មានជំនួយខ្លះប៉ុន្តែយើងទៅដល់សិនអូចាចាប្រិមិត្តចាឥឡូវទទួលបានដំណឹងល្អប្រិមិត្តចាគឺមានបងប្រុសជាខ្មែរតែមួយចាឈ្មោះខ្មែរតែមួយក្រុមការងារខ្ញុំមកថាឲ្យក្រុមការងារចុះទៅដល់ផ្ទាល់ឲ្យទៅទស្សនាឲ្យទៅផ្សាយផ្ទាល់សិនគាត់នឹងមានជំនួយខ្លះចាជូនដល់គ្រួសាររបស់លោកពូឡូនចាដែលកំពុងតែជួបនៅបញ្ហាយ៉ាងធ្ងន់ធ្ងរនេះផងដែរចាចាប្រិមិត្តបើសិនជាមានពុកម៉ែបងប្អូនជួយសារបន្តឲ្យនឹងមានពុកម៉ែបងប្អូនឯគាត់មានបំណងចង់ជួលចង់ចូលរួមចាអធិស្ឋានចាចង់ចូលរួមរំលែកទុកនៅគ្រួសាររបស់លោកពូឡូនគឺអាចទំនាក់ទំនងចាក្រុមការងារនឹងខ្ញុំនឹងយកចាយកលេខទូរស័ព្ទរបស់គ្រួសាររបស់លោកពូឡូនដើម្បីជម្រាបជូនពុកម៉ែបងប្អូនប៉ុន្តែយើងចាំទៅដល់ហ្មងប្រិមិត្តទូរជនឥឡូវក្រុមការងារខ្ញុំសូមចាសសូមអភ័យទោសហ្មងប្រិមិត្តទូរជនដែលក្រុមការងារខ្ញុំបានសន្យាជាមួយនឹងពុកម៉ែបងប្អូនថាមកផ្សាយផ្ទាល់នៅខេត្តស្ទឹងត្រែងនិងខេត្តអមរតនគិរីណាប្រិមិត្តចាដោយសារតែពីផ្សាយអំពីស្ថានភាពផ្សាយដោយសារតែមកការផ្សាយពីស្ថានភាពទឹកនោះឥឡូវគឺក្រុមការងារខ្ញុំមានការអាខានគំតែក្រុមការងារខ្ញុំនៅតែសំពះចាសូមអភ័យទោសពីសំណាក់ពុកម៉ែបងប្អូននៅក្រុមការងារខ្ញុំធ្វើការសន្យាមិនបានចាមិនបានផ្សាយផ្ទាល់ឲ្យពុកម៉ែបងប្អូនបានជ្រាបណាដោយសារតែទុកធ្ងន់ធរៈធ្ងន់ចំពោះលោកពូឡូនចាដែលគាត់ត្រូវបានបាត់បង់ជីវិតដោយសារតែគ្រោះទឹកជំនន់បានដិតជាប់ក្នុងអារម្មណ៍ក្នុងការងារចាបានបោកគាត់ម្ដាលគាត់បាត់បង់អាយុជីវិតគៀបជាប់ជាមួយនឹងឈើក្នុងគល់ឈើនៅខាងក្រោមប្រិមត្តទូរជនចាហើយពិសេសមួយទៀតនោះគឺរឿងរបស់គ្រួសារលោកពូឡូននេះគឺដិតជាប់ដកជាប់នៅក្នុងអារម្មណ៍គ្រួសារចាអធិស្ឋានដកជាប់នៅក្នុងអារម្មណ៍ក្រុមការងារ C007 របស់ខ្ញុំនេះគឺมันបានច្រានចោលនិងมันបានបំភ្លេចទេចាគឺនៅតែដកជាប់ក្នុងអារម្មណ៍ប្រិមត្តទូរទស្សនិកជនចាលោកអ្នកដែលកំពុងតែតាមដានទស្សនាការផ្សាយផ្ទាល់ក៏លោកអ្នកខ្ញុំជឿជាក់ថានឹងប្រកាសជាដកនៅជាប់ក្នុងអារម្មណ៍របស់លោកអ្នកដូចគ្នាចាអញ្ចឹងហើយក្រុមការងារខ្ញុំធ្វើការផ្សព្វផ្សាយនេះចានឹងបញ្ចប់ពីនេះទៅនឹងបន្តទៅផ្សាយផ្ទាល់នៅនឹងចានឹងទៅដល់ផ្ទាល់ទៅដល់កន្លែងដែលចំណុចដែលលោកពូឡូនគាត់បានទឹកវាយបោកទៅខាងក្រោមម្ដាលគាត់រងការស្លាប់បាត់បង់អាយុជីវិតនោះចាហើយក្រុមការងារយើងខ្ញុំនេះផ្សាយផ្ទាល់ក៏ដើម្បីចាស្វែងរកនៅជំនួយចាដល់គ្រួសារគាត់ដើម្បីជួយទៅគ្រួសារគាត់ពីព្រោះដោយសារតែជីវភាពគ្រួសារលោកពូឡូនប្រិមិត្តគឺគាត់មានជីវភាពខ្វះខាតហើយផ្ទះសម្បែងរបស់គាត់ក៏ត្រូវមានការលិចលង់ចាចំការច្បារដំណាំរបស់គាត់ក៏រងការខូចខាតទាំងស្រុងចាហើយគ្រួសាររបស់គាត់ដែលជាលោកពូឡូននេះគាត់គឺជាមេគ្រួសារធំមែនទេសក្ការីចាបន្ទាប់មកគាត់ត្រូវបាត់បង់អាយុជីវិតដោយសារតែគ្រោះទឹកជំនន់វាយប្រហារគាត់ស្លាប់បាត់បង់អាយុជីវិតចាគឺនៅគៀបជាប់ជាមួយឈើចាអ្វីដែលសំខាន់នោះគឺនៅសល់ចាបន្សល់ទុកនៅតែកូន5នាក់ចាកូន5នាក់កូនបងគេប្រិមត្តចាកូនប្រុសដែលក្រុមការខ្ញុំផ្សាយផ្ទាល់គាត់យំនៅផ្សាយផ្ទាល់កំពុងផ្សាយផ្ទាល់ម្សិលមិញប្រហែលជាម៉ោងចាម៉ោងប្រហែលនោះទេចាកូនបងគេអាយុទៅតែ12ឆ្នាំទេប្រិមត្តគាត់អត់ទាន់ធ្វើការរកស៊ីអីកើតទេប្រិមត្តគឺគួរឲ្យចាសង្វ័យខ្លាំងមែនតើណាប្រិមត្តអញ្ចឹងសូមអំពាវនាវដល់សក្ការីចាសក្ការីមានអ្វីជួយបន្ថែមចាអញ្ចឹងសូមអំពាវនាវដល់សប្បុរសជនដែលគាត់មានបំណងចង់ចូលរួមជួយដល់ក្រុមគ្រួសាររបស់លោកពូឡូននេះណាចាចាគឺដិតជាប់អារម្មណ៍ក្នុងអារម្មណ៍ក្រុមការងារនឹងខ្ញុំតែម្ដងចាអញ្ចឹងបើសិនជាសប្បុរសជនដែលគាត់មានបំណងចង់ចូលរួមជួយរំលែកទុកគាត់ណាចាគឺចាំតាមខ្ញុំនឹងទៅផ្សាយចាក្រុមការងារខ្ញុំនឹងទៅដល់ផ្ទាល់តែម្ដងចាទៅដល់ផ្ទាល់នឹងកន្លែងផ្ទះលពូឡូននេះតែម្ដងចាប្រិញ្ញមកចាខ្ញុំបញ្ជាក់ក៏មាននឹងដល់ស្ទឹងត្រែងហើយចឹងចម្ងាយនេះទៅប្រើរយៈពេលអត់ណា7 8ម៉ោងណាចាប្រិមិត្តដោយសារតែក្រុមការងារខ្ញុំឥឡូវនេះគឺនៅមានវត្តមាននៅលើស្ពានសេកង់នេះផ្ទាល់តែម្ដងចាហើយយើងបើសិនជាយើងឈ្មោះដំណើក៏ដូចជាធ្វើដំណើទៅចុកថ្មពួកនោះវិញគឺប្រហែលជា7ទៅ8ម៉ោងទៅដល់ចាអញ្ចឹងហើយគឺមានការរៀងប៉ុន្តែដោយសារតែការជម្រាបជូនរបស់ពុកម៉ែបងប្អូនចាដែលគាត់ត្រូវជាសាច់ញាតិរបស់លោកពូឡូននោះគាត់ថាប្រហែលជាគាត់ទៅជន់អរិយនតាចាទៅជន់គ្រូខ្មែរនោះថាអរិយនតាទឹកបានចក់យកអាយុជីវិតគាត់ទៅហើយហើយប្រហែលជាម៉ោង6បើម៉ោង6ល្ងាចថ្ងៃហ្នឹងបើសិនជាឃើញបើសិនជាឃើញប្រហែលជាម៉ោង8ព្រឹកចាអាចនឹងឃើញលោកពូឡូននឹងអណ្ដែតមកប្រិមត្តទូរទស្សនិកជនចាមានឡានជំនួសឈប់
ចាហើយលោកអ្នកដែលកំពុងតាមដានទស្សនាការផ្សាយផ្ទាល់ចាក្រុមការងារខ្ញុំកំពុងតែផ្សាយផ្ទាល់កំពុងតែធ្វើសេចក្តីរាយការណ៍តនេះដើម្បីចាជួងក៏ដូចជាក្រុមការងារខ្ញុំនឹងធ្វើត្រឡប់ទៅវិញក្រុមការងារខ្ញុំមានអ្វីចូលរួមនឹងសញ្ញាបត្រច្រើនទីមានតែទឹកចិត្តប៉ុណ្ណឹងហើយបងប្អូនយើងគឺសារទៅហើយអ្នកគ្រប់ថប់អង្គថប់គាត់នឹងអាចមានពលឺមួយហើយចាប្រិមិត្តក្រុមការងារខ្ញុំនឹងចាវិលត្រឡប់ទៅផ្សាយផ្ទា
ល់នៅស្រុកថ្មពួកដែលជាស្រុកកណ្ដាលរបស់លពូឡូននោះចាហើយចាសប្បុរសជនដែលគាត់មានបំណងចង់ជួយចាអំពីនេះចង់ជួយដល់គ្រួសាររបស់លពូឡូនដែលគាត់កំពុងតែជួបការលំបាកក៏ដូចជាទុកជួបទុកយ៉ាងក្រៀមក្រំនេះចាគឺក្រុមការងារខ្ញុំនឹងទៅផ្សាយផ្ទាល់នៅចាវលាផែជា7 8ម៉ោងទៀតនឹងទៅដល់ហើយព្រមិតចាចាឥឡូវក្រុមសហការីជួយចាក់ផ្សាយផ្ទាល់ម្ដងទៀតមកចាគាត់សួររកឃើញនៅប្រាប់អត់តន់រកឃើញទេអូព្រមិតចាគាត់ខមមិនមកសួរក្រុមការងារខ្ញុំថារកឃើញនៅអត់តន់រកឃើញទេចាសាញ់សាច់ញាតិរបស់គាត់បានទៅភ្ជាន់គ្រូខ្មែរហើយហីថាម៉ោង6ល្ងាចហ្នឹងអត់មែនម៉ោង6ល្ងាចហ្នឹងឥឡូវស្ដាប់ទៅស្ដាប់នេះមកចាឥឡូវយើងស្ដាប់នេះមកព្រមិតចាដើម្បីលំអិតច្បាស់ឡើអត់ចេះខ្ញុំសុំសួរណាមីងតិចណាបាទណាមីងអាចណាមីងឈ្មោះអីដែរណាមីងមានឈ្មោះអីដែរខ្ញុំឈ្មោះមីងសុភាបងខៃដែលអ្នកបាត់សួរបាទអ្នកបាត់ឈ្មោះអីដែរណាមីងឈ្មោះដែរឡងអាចមកឡូនឡូនដែលថាលួតពីឪពុកនិងកូនដែលបានលិចដែលបាត់ខ្លួននៅកាលថ្មពួនណាមីងហ៎ចាហើយឥឡូវរកគាត់ឃើញនៅណាមីងអត់ឃើញទេបងបន្តែឃើញកូនឯណាមីងហ៎ឃើញឯគេជួយតាន់ហើយនៅរស់ឃើញកូនជួយតាន់នៅរស់ចាឪពុកណាមីងទៅបច្ចន់ណាមីងថាទៅបច្ចន់គេហ្នឹងវាមិនវិញណាមីងទៅបច្ចន់គេថារយៈទឹកហ្នឹងគេយកហើយគេគាត់ឈប់លើឆ្លាប់ហើយប៉ុន្តែល្ងាចនេះបានគេឲ្យឃើញហ៎បងល្ងាចហ្នឹងណាមីងហ៎ចាល្ងាចហ្នឹងមក6ល្ងាចហ្នឹងគេឲ្យឃើញបើអត់ទេមក8ព្រឹកស្អែកឃើញអញ្ចឹងណាមីងណ៎តែគេឲ្យគេឲ្យមានទីពេលរបស់មិនឃើញម៉ោង6ល្ងាចហ្នឹងទេព្រឹកណាមីងបាទហើយចឹងសាច់ញាតិដូចជាប្រពន្ធកូនគាត់មិនឯណាមីងអូប្រហែលនិយាយមិនចេញហ្មងនៅអង្គុយមកកន្លែងអូចឹងណាមីងឥឡូវអ្មីហើយមិនម៉ាយណាមីងខលមកខ្ញុំមកខ្ញុំទៅជួយផ្សាយឲ្យមិនណាមីងឥឡូវសុំសំណាប់ម្ដងទៀតចាខ្ញុំសុំសួរណាមីងតិចណាបាទអានណាមីងអាចអត់ណាមីងឈ្មោះអីដែរណាមីងមានឈ្មោះអីដែរខ្ញុំឈ្មោះមីងសុភាបងខៃដែលអ្នកបាត់សួរបាទអ្នកបាត់ឈ្មោះអីដែរណាមីងឈ្មោះដែរឡងអាចមកឡូនឡូនដែលថាលួតពីឪពុកនិងកូនដែលបានលិចដែលបាត់ខ្លួននៅកាលថ្មពួនណាមីងហ៎ចាហើយឥឡូវរកគាត់ឃើញនៅណាមីងអត់ឃើញទេបងបន្តែឃើញកូនឯណាមីងហ៎ឃើញឯគេជួយតាន់ហើយនៅរស់ឃើញកូនជួយតាន់នៅរស់ចាឪពុកណាមីងទៅបច្ចន់ណាមីងថាទៅបច្ចន់គេហ្នឹងវាមិនវិញណាមីងទៅបច្ចន់គេថារយៈទឹកហ្នឹងគេយកហើយគេគាត់ឈប់លើឆ្លាប់ហើយប៉ុន្តែល្ងាចនេះបានគេឲ្យឃើញហ៎ពូល្ងាចហ្នឹងណាមីងហ៎ចាល្ងាចហ្នឹងម៉ោង6ល្ងាចហ្នឹងគេឲ្យឃើញបើអត់ទេម៉ោង8ព្រឹកស្អែកឃើញអញ្ចឹងណាមីងណ៎តែគេឲ្យគេឲ្យមានទីពេលរបស់មិនឃើញម៉ោង6ល្ងាចហ្នឹងទេព្រឹកណាមីងបាទហើយចាំសាច់ញាតិដូចចាប្រិមត្តលោកអ្នកដែលកំពុងតាមដានទស្សនាការផ្សាយផ្ទាល់ចាស្ដាប់ហើយគឺចង់ស្រក់ទឹកភ្នែកព្រមិតចាដោយសារតែលោកពូឡូនគាត់ត្រូវជាមេគ្រួសារគាត់ជាបន្ទុកមួយយ៉ាងធំនៅក្នុងគ្រួសារនេះគឺគាត់ត្រូវជួបបញ្ហាទឹកបោកចាប់បណ្ដាលឲ្យគាត់ស្លាប់បាត់បង់អាយុជីវិតទៅហើយព្រមិតចាយើងមានតែចូលរួមនឹងការសោកស្ដាយទេហើយក្រុមការងារខ្ញុំក៏គ្មានអ្វីលើសពីនេះដែរគឺមានតែជួយក្នុងការជួយជាកម្លាំងចិត្តក៏ដូចជាការអំពាវនាវចាជួនដំណឹងនេះក៏ដូចជាអំពាវនាវទៅដល់សប្បុរសធម៌ចាសប្បុរសជនទាំងឡាយដែលចាមានទឹកចិត្តល្អណាប្រិមត្តចាដើម្បីជួយចែកចម្លែកនូវទុកលំបាករបស់គ្រួសារពូឡូដែលគាត់កំពុងតែមានការជួបលំបាកទុកធំតែម្ដងប្រិមត្តចាចាបន្តិចទៀតនេះគឺក្រុមការងារខ្ញុំនឹងចាចេញពីខាត់ចង្ត្រែងនេះទៅហើយប្រិមត្តចាពីលឺស្ពានសេកង់នេះផ្ទាល់គឺក្រុមការខ្ញុំនឹងចេញដំណើរបន្តទៅចាស្រុកថ្មពួរទៀតហើយប្រិមត្តបងចេញទៅប្រហែលម៉ោងដែរបង7
អូឆ្ងាយណាស់ប្រិមတ်ចាផែជា7 8ម៉ោងចាបើសិនជាផ្លូវស្រួលទៅទៅលឿនដែរណាប្រិមတ်ចាចាឥឡូវប្រិមတ်ទូរទស្សន៍ជនតាមដានជាមួយនឹងក្រុមការងារខ្ញុំបន្តទៀតចាឲ្យសុំទោសចាសុំទោសសុំអភ័យទោសយ៉ាងជ្រាលជ្រៅចំពោះការសន្យារបស់ក្រុមការងារស៊ីសូសុភីខ្ញុំបានសន្យាជាមួយពួកម៉ែបងប្អូនថាមកផ្សាយផ្ទាល់ចានៅផ្សាយបន្ទាត់ដែនសីមាកម្ពុជាឡាវនោះឥឡូវគឺមានការអខានប្រិមတ်ណាចាសសូមអភ័យទោសផងចាសឲ្យក្រុមការងារខ្ញុំក៏សូមបញ្ចប់ការផ្សាយផ្ទាល់ទៅនេះសិនដែរចាសចាសសូមអរគុណនិងសូមគោរពលាគឺសូមលោកគ្រូស្រាប់មែនទៅឲ្យសូមស្រាប់ហើយ